លោកវង្សធនាន់ដែលជាអតីតបេក្ខជននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3បានដឹកដៃតារាស្រីកុងកែវមរកតដែលជាអតីតបេក្ខភាពក្នុងកម្មវិធីដូចគ្នាមកធ្វើជាតារាចម្រៀងឯករាជ្យនោះលោកនឹងចូលខ្លួនមកបកស្រាយពីទំនាក់ទំនងពិសេសរវាងអ្នកទាំងពីរតាមរយៈកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះដូច្នេះកុំភ្លេចរង់ចាំតាមដានទស្សនាការបកស្រាយរបស់តារាកិត្តិយសយើងទាំងអស់គ្នាកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាមានការផ្សាយផ្ទាល់ពីទូរទស្សន៍ Fresh News និងខ្មែរ Talking នៅល្ងាចថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់ចុងសប្តាហ៍នេះហើយនឹងត្រូវចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យកម្មវិធីនេះឧបត្ថម្ភដោយស្រវឹងអូយវិលមុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបរគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាបើកកម្លាំង